ាតែងតែលើហើយព្រះអង្គក៏មានសង្ឃការថាពីរឿងសម្រាប់សត្វយើងតែងតែនិយាយព្រះអង្គលើកឡើងម្ដងហើយម្ដងទៀតម្ដងហើយតាំងទៀតហើយនៅពេលនោះខ្ញុំក៏ចាប់ខ្ញុំកណាក៏ចាប់អារម្មណ៍ថាការសម្រាប់សត្វសម្រាប់សត្វសម្រាប់អីមួយដើម្បីយើងយកមកធ្វើជាម្ហូបឧបមាថាបដាជគុណមានលើកចំណុចមួយគេថាពីឪពុកឬក៏ជីតារបស់ព្រះអង្គមិនសុខចិត្តសម្លាប់ទេសុខចិត្តឲ្យអ្នកផ្សេងឬក៏អ្នកផ្សេងហ្នឹងគេថាគេលើទៅដើម្បីយកទៅគំនិតហ្នឹងយកទៅសម្លាប់សត្វហ្នឹងហើយកាលណាយើងសម្លាប់សត្វហ្នឹងអ្វីអ្វីដែលយើងញ៉ាំរាល់ថ្ងៃហ្នឹងគឺដោយសារការសម្លាប់អីមួយអ្នកណាគេឲ្យសម្លាប់អីមួយតើយើងជាអ្នកដូចជាព្រះអង្គឬក៏អ្នកកាន់សិលផ្សេងផ្សេងទទួលការបាបទេនៅពេលដែលយើងឲ្យអ្នកផ្សេងជាអ្នកសម្លាប់ប៉ុន្តែយើងជាអ្នកឆាន់បាទបាទពាក្យខ្មែរយើងគេថាhypocrite ពាក្យខ្មែរទុតិធនិយមឬក៏អាត្មានិយមគិតថាអ្វីដែលយើងធ្វើនឹងសំរម្យប៉ុន្តែយើងសុខចិត្តឲ្យគេអ្នកផ្សេងធ្វើដូច្នេះបានសេចក្ដីថាយើងជាអ្នកទទួលខុសត្រូវនៃអំពើអ្វីដែលកើតឡើងនឹងដូចជាសម្លាប់សត្វយើងយកមកដើម្បីយើងព្រះអង្គយកមកឆាន់បាទឬក៏យើងទាំងអស់គ្នានឹងឆាន់ញ៉ាំបាទហើយខ្ញុំកណាឆ្ងល់នឹងជាយូរហើយប៉ុន្តែនៅពេលនេះដោយសារព្រះអង្គលើកសំណួរនឹងចំណុចនឹងច្រើនដងខ្ញុំកណាក៏គិតថានេះគឺជាពេលវេលាមួយដែលថាវាគួរសមហើយខ្ញុំកណាក៏សួរលោកគ្រូនៅខាងក្រោយដែរក៏ថាអត់អីទេបើថាសំណួរនឹងវាសមរម្យដែរពីព្រោះឯងខ្ញុំកណាមិនចង់មកមុខនេះសួរថាហើយរវៃក៏អ្នកនឹងមកសួរសំណួរអញ្ចឹងប៉ុន្តែខ្ញុំឮព្រះអង្គថាសំណួរណាដែលវាតាក់ទងនឹងការគិតជ្រៅធ្វើឲ្យព្រះអង្គឆ្លាតដែរបាទដូច្នេះខ្ញុំកណាក៏គិតដូចគ្នាអញ្ចឹងដែរក៏គិតដូចគ្នាអញ្ចឹងដែរហើយកូនខ្ញុំកណាក៏គិតអញ្ចឹងដែរបាទអរគុណច្រើនហើយខ្ញុំសំទោសបើសិនជាសំណួរនេះប៉ះពាល់ទៅដល់ផ្លូវចិត្តឬក៏យ៉ាងម៉េចប៉ុន្តែសំណួរនេះគឺជាសំណួរសំខាន់ដែលយើងទាំងអស់គ្នានឹងជាពុទ្ធសាសនាជាអ្នកជឿពុទ្ធសាសនាហើយជាអ្នកដូចជាព្រះអង្គជាដើមនេះជាគ្រូរបស់ពួកយើងទាំងអស់គ្នានឹងជាគ្រូខ្ញុំកណាជាគ្រូអ្នកផ្សេងផ្សេងនឹងគឺចង់ដឹកណាគុណបាទអរគុណច្រើន Good question អូណែចាប់អារម្មណ៍ញាតិញោមក៏ចាប់អារម្មណ៍ដែរមែនទេហើយក៏ជាសំណួរដែលមានគ្រប់ទីកន្លែងហើយក៏ជាសំណួរដែលយើងត្រូវតែចេះគ្រប់គ្នានៅក្នុងពាក្យថាបាបអញ្ចឹងអាត្មាពន្យល់ពាក្យថាបាបសិនណាតើស្អីជាតួបាបអញ្ចឹងយើងត្រូវយល់ថាតើអ្វីជាតួបាបបាបជាភាសាបាលីបាបៈប្រែថាអាក្រក់តើស្អីជាសភាវៈអាក្រក់
សភាវៈអាក្រក់មិនមែនអាចស្ដាប់ឮមិនមែនអាចមើលឃើញគឺវាស្ថិតនៅក្នុងផ្លូវចិត្តចំពោះការសម្លាប់សត្វការសម្លាប់សត្វមានមូលរបស់វាពីរដែលដាច់បាណាតិបាតទី1គឺមោហៈអវិជ្ជាបូករួមជាមួយនឹងទោសៈខ្វះក្តីមេត្តាការបៀតបៀនហ្នឹងគឺពីទោសៈទៅទើបសម្លាប់សត្វប្រយោគនៃការសម្លាប់មាន2ទៀតគឺសម្លាប់ដោយខ្លួនឯងនិងប្រើអ្នកដទៃឲ្យសម្លាប់បាបដូចគ្នាយល់ទេសម្លាប់ដោយខ្លួនឯងឬក៏ប្រើអ្នកដទៃឲ្យសម្លាប់ដូចគ្នាអញ្ចឹងបានជាបាណាតិបាតមានទ្វារ2ដែលត្រូវដាច់គឺកាយទ្វារនិងវចីទ្វារណាកាយកម្មវចីទ្វារដូចជាបញ្ជាឲ្យគេសម្លាប់ប្រើឲ្យគេសម្លាប់នឹងហៅថាកាយកម្មវចីទ្វារកាយកម្មកាយទ្វារកាយកម្មឲ្យយើងសម្លាប់ដោយខ្លួនឯងនឹងអញ្ចឹងដូច្នេះទាំងពីរនេះដូចតែគ្នាទេឬក៏ការសម្លាប់ដោយប្រើគេនឹងកាន់តែបាបច្រើនទៀតដោយសារអ្វីវាមិនមែនបាបត្រឹមតែខ្លួនឯងប្រើគេឲ្យបាបបន្តទៀតមានគេសួរព្រះអង្គថាតើការសម្លាប់សត្វយកមកធ្វើបុណ្យបានបុណ្យអត់គេសួរព្រះអង្គអញ្ចឹងនឹងត្រូវសនួរហ្នឹងណាព្រះអង្គឆ្លើយថាមិនត្រឹមតែមិនបានបុណ្យទេបាប5យ៉ាងម្ដងទៀតគេសួរព្រះអង្គថាតើការសម្លាប់សត្វមកធ្វើបុណ្យបានបុណ្យអត់ព្រះអង្គឆ្លើយថាមិនត្រឹមតែមិនបានបុណ្យទេបានបាប5បន្ថែមទី1នៅពេលដែលយើងមានចេតនាចង់សម្លាប់សត្វគឺភាពព្យាបាទរបស់យើងនឹងកើតម្ដងបាបម្ដងនៅពេលដែលយើងប្រើគេឲ្យទៅសម្លាប់ប្រើពាក្យអសរោះក្នុងការទៅសម្លាប់សត្វបាបម្ដងទៀតនៅពេលដែលអ្នកនោះទៅចាប់សត្វសត្វកើតការភ័យខ្លាចបាបម្ដងទៀតពេលដែលសត្វស្លាប់ឈឺចាប់ខ្លាំងយើងគ្មានក្តីមេត្តាពេលនោះបាបម្ដងទៀតនៅពេលដែលយកសាច់នោះយកមកប្រគេនព្រះសង្ឃត្រូវគេតិទៀនថាឃើញទេអ្នកធ្វើបុណ្យនឹងសម្លាប់សត្វយកទៅប្រគេនលោកខូចប៉ះប៉ល់ដល់កិត្តិនាមរបស់អ្នកបួសទៀតបាបទី5យល់ទេមិនធ្វើមាត់ចំហប៉ុន្តែកុំភ្លេចពាក្យប៉ុន្តែណាចំពោះអវយវ័យទាំងអស់ដែលយើងប្រើប្រាស់ប៉ះប៉ល់ជីវិតសត្វមិនមែនត្រឹមតែការបរិភោគចូលក្នុងមាត់ទេហើយការបរិភោគសាច់ទាំងអស់ក៏មិនពាក្យក៏មិនមែនសុទ្ធតែជាបាបក្នុងការសម្លាប់ដែរហេតុអ្វីបើចំពោះភិក្ខុសង្ឃព្រះអង្គហាមចេះប្រសិនបើគេសម្លាប់ដៅចំពោះមកលើករឿងមួយឲ្យខ្ញុំស្ដាប់នឹងយល់ភិក្ខុមួយអង្គកាលពីជាតិមុនលោកកើតជាព្រានបរបាញ់សត្វគាត់សម្លាប់សត្វហើយគាត់ទុកមួយសម្រាប់ចំអិនពិសាខ្លួនឯងទុកសម្រាប់ពិសាខ្លួនឯងកប់ជួនពេលនោះព្រះបជាកពុទ្ធទៅបិណ្ឌគាត់ក៏យករបស់នឹងដើម្បីប្រគេនព្រះបជាកពុទ្ធលោកក៏ទទួលឆាន់
សួរថាតើការឆាន់របស់លោកពេលហ្នឹងពាក់ព័ន្ធជាមួយការស្លាប់ហ្នឹងឯងខុសសំដៅពីព្រោះគាត់គិតថាគាត់ស្លាប់ដើម្បីបរិភោគខ្លួនឯងតែស្រាប់តែគាត់គិតថារាល់ថ្ងៃលោកមកបិណ្ឌគ្មានអីដាក់មានអីដាក់ខ្មាស់អ្នកទទួលឥឡូវមានគ្រប់អស់មានន័យថាគាត់លះបង់របស់ដែលគាត់ត្រូវពិសាទៅប្រគេនលោកទៅវិញលោកអត់មានចូលរួមជាមួយការស្លាប់នឹងទេគឺខុសសំដៅឯងខុសសំដៅពីព្រោះអង្គនៃបាណាតិបាតដែលចាត់ទុកថាជាការស្លាប់សត្វមាន5ទី1បាណោសត្វមានជីវិតទី2បាណសញ្ញតាដឹងថាសត្វនឹងមានជីវិតទី3វតកចិត្តគិតនឹងស្លាប់ទី4ឧបកម្មោព្យាយាមនឹងស្លាប់ទី5ទេនមរណងសត្វស្លាប់ដោយការព្យាយាមរបស់យើងព្យាយាមធ្វើខ្លួនឯងក៏ដោយព្យាយាមប្រើគេក៏ដោយអញ្ចឹងណាតែបើខុសសំដៅខុសអង្គណាមួយមិនមែនជាការសម្លាប់ទេសម្បីញាតិញោមបើកឡានមកស្ដាប់ធัวនេះតើញាតិញោមមានប្រាថ្នាបើកឡានកិនសម្អោចអត់សួរថាមានសត្វស្លាប់អត់មានប្រកាសជាមាននៅលើចេតនាយល់ទេមិនមែនថា vegetarian អ្នកបរិភោគបន្លែនឹងមិនប៉ះពាល់ជីវិតសត្វទេមុននឹងបន្លែនឹងបានធំធាត់ត្រូវព្យួរងាប់ចលែនអស់ប្រមាណបាញ់ថ្នាំសម្រាប់សត្វល្អិតងប់សត្វអស់ប្រមាណដើម្បីឲ្យបន្លែនឹងល្អឆ្លៀកហូលធ្វើពីសូត្រងប់ទាំងកៅនាងអស់ប្រមាណដូចយើងជោកស្មៅប្រាថ្នាជោកស្មៅប៉ុន្តែពេលជោកនឹងប៉ះសត្វចលែនអត់ប៉ុន្តែចេតនារបស់យើងនឹងគឺចេតនាជោកស្មៅមិនជោកចលែនទេយល់ទេយល់ទេអញ្ចឹងបាបគឺជានាមធម៌កើតនៅផ្លូវចិត្តមានរឿងមួយទៀតនៅពេលដែលព្រះម្នាក់ឮដំណឹងថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ដឹងហើយឃើញសច្ចធម៌ហើយគាត់គិតក្នុងចិត្តថាប្រសិនបើព្រះអង្គពិតជាត្រាស់ដឹងមែនពិតជាមិនឆាន់របស់មានក្លិនឆ្អាបទេនៅពេលនោះព្រះអង្គទ្រង់ប្រមាលមើលដឹងហើយព្រះអង្គអត់មុនទៅណាទេហើយគាត់ជួនពេលហ្នឹងមានគេយកសាច់សត្វស្លាប់មកប្រគេនព្រះអង្គទៀតព្រាមមកដល់មុនសួរព្រះអង្គថាបបិទ្ធប្រកោដំឬដំណឹងថាព្រះអង្គបានឃើញសច្ចធម៌ហើយមែនទេត្រូវហើយព្រាមអូចឹងគេសប្បាយចិត្តខិតជួលបន្តិចប៉ុន្តែព្រាមនោះមានព្រាមម្នាក់យកសត្វសាច់សត្វស្លាប់នោះយកមកប្រគេនព្រះអង្គព្រះអង្គក៏ទទួលគាត់មើលមកមើលព្រះអង្គឆាន់អត់បើព្រះអង្គឆាន់មិនមែនត្រាស់ដឹងទេនិយាយចឹងគិតចឹងស្រាប់តែព្រះអង្គសួរគាត់សួរព្រះអង្គថាបបិទ្ធប្រកោដំតើព្រះអង្គនៅឆាន់វត្ថុដែលមានក្លិនឆ្អាបឬអត់ព្រះអង្គថាតថាគាត់មិនឆាន់របស់ដែលមានក្លិនឆ្អាបទៀតទេប៉ុន្តែបានមួយភ្លែតព្រះអង្គក៏ឆាន់សាច់ហ្នឹងគាត់កំពុងតែគិតសំណាក់កោដំនិយាយកុហកមិញប្រាប់ថាមិនឆាន់របស់ដែលមានក្លិនឆ្អាបឥឡូវមិញក៏ឆាន់ប៉ុន្តែធ្លាប់ឮមកថាព្រះអង្គមិនដែរនិយាយកុហកទេប្រហែលជាមានន័យអីផ្សេងទុកឲ្យព្រះអង្គឆាន់ហើយបានសួរថាបបិទ្ធប្រកោដំមុននេះព្រះអង្គថាមិនឆាន់របស់ដែលមានក្លិនឆ្អាបទេហេតុអ្វីឥឡូវក៏ឆាន់បានព្រះសម្មាសម្ពុទ្ធត្រាស់ថាមនាលព្រាមតថាគតមិនហៅរស្ត្រីនឹងសាច់ថាជារបស់មានក្លិនឆ្អាបទេក៏ប៉ុន្តែបាបធัวក្នុងចិត្តលោភៈទោសៈមោហៈ
ការច្រណែនការនិន្ទាការចង្អៀតចង្អល់ការមើលងាយមើលថោកគ្នាការបៀតបៀនគ្នានោះគឺជាក្លិនឆ្អាបដែលបុគ្គលដែលគួរតែលះបង់ចេញពីចិត្តសន្តាននេះគឺជាក្លិនឆ្អាបដែលតថាគតលែងមានហើយត្រីនឹងសាច់មិនមែនជារបស់មានក្លិនឆ្អាបទេនឹងចឹងតាមពិតវាជារឿងមួយដែលយើងគិតពួកយើងឃើញគេសម្លាប់ឃើញអីវាតាមពិតវាអញ្ចឹងមែនចំពោះភិក្ខុសង្ឃក៏ដូចគ្នាអញ្ចឹងដែរព្រះអង្គហាមមិនអោយភិក្ខុសង្ឃឆាន់សាច់ណាដែលគេសម្លាប់ឧទ្ទិសទេឧទាហរណ៍ទៅផ្ទះកំសត់មួយចំពោះសាច់ហ្នឹងមានកត្តា3យ៉ាងដែលមិនត្រូវឆាន់ទី1ឃើញទី2ឬទី3រង្គាសព្រះអង្គមកឆាន់ទេចាំចំពោះភិក្ខុសង្ឃឧទាហរណ៍ទៅផ្ទះមួយអញ្ចឹងស្រាប់តែឃើញគាត់ស្លាប់សត្វបាន2 3ម៉ោងក្រោយស្រាប់តែឆ្អិនយើងក៏ដឹងថាដែលគាត់ស្លាប់សត្វនេះព្រោះតែអាត្មាអញមកបានគាត់ស្លាប់អញ្ចឹងត្រូវសួរឲ្យច្បាស់តើញោមស្លាប់សត្វហ្នឹងដើម្បីអាត្មាឬបើគាត់ឆ្លើយថាមែនបងអត់ឲ្យឆាន់ទេយល់ទេទី2អត់ឃើញទេឮតែដល់សង់ផ្ទះគាត់ចឹងទៅស្រាប់តែលឺមន់ស្រែកខ្ញប់នឹងព្រឹកឡើងឃើញសាច់មន់មកអញ្ចឹងឮថាដែលគាត់ចាប់មន់ហ្នឹងគ្មានចាប់រឿងអីទេចាប់សម្រាប់ឲ្យអញហ្នឹងទេមកអញ្ចឹងសាច់ហ្នឹងអត់ឲ្យឆាន់ទេភិក្ខុណាឆាន់ត្របាត់ទូគាត់យល់ទេមួយទៀតអត់ឮអត់ឃើញប៉ុន្តែទៅផ្ទះហ្នឹងយើងសង្ស័យថាតាមធម្មតាគាត់មិនអាចមានសមត្ថភាពរស់សាច់អីទៅទិញសាច់ពីផ្សារអីមកអញ្ចឹងប្រកាសជាសង្ស័យណាប្រកាសជាស្លាប់ដើម្បីមកអញ្ចឹងសូវសួរទៅញោមបានស្លាប់ដើម្បីអាត្មាឬបើមែនគឺលោកអត់ឆាន់ឆាន់ត្រូវទោសនឹងអញ្ចឹងអញ្ចឹងហើយបានជាពេលវេដើម្បីឲ្យអស់សេចក្តីសង្ស័យហ្នឹងលោកអាចារ្យប្រើពាក្យថាជាខណ្ឌបណ្ឌបាតទាំងឡាយនេះបានមកដោយធัวកើតឡើងដោយធัวមានន័យថាមិនលួចគេមកមិនសម្លាប់សត្វមកទេយល់ទេយល់ទេហ្នឹងហើយជាការពិតការផ្សាយមេត្តាចិត្តគឺធម៌មេត្តានេះគឺព្រះសម្មាសម្ពុទ្ធជាអ្នកសម្ដែងប៉ុន្តែយើងត្រូវយល់អំពីចេតនានោះឲ្យច្បាស់ហ្នឹងហើយបើយើងនិយាយពីការដោយសារតែយើងសម្លាប់ដោយសារតែយើងពិសារបាននិយាយគេសម្លាប់អាហ្នឹងវាជាការគិតរបស់យើងណាជាការគិតរបស់យើងតែបើយើងមិនចង់ពិសាក៏មិនបញ្ហាអីដែរក៏ជារឿងល្អទេវតតជាអ្នកសុំមិនអោយភិក្ខុសង្ឃឆាន់សាច់តែព្រះអង្គមិនព្រមទេមានខប្រមាណដែលទេវតតសុំទី1ឲ្យនៅព្រៃរហូតទី2ឲ្យនៅក្រោមលប់ឈើអត់ឲ្យនៅគាត់ទី3ជីវរនេះមិនអោយគេប្រកេនឲ្យដើរបាំងស្គាល់ពីកណ្ដោសារាមរហូតទី4ឲ្យឆាន់ថ្នាំនឹងត្រាំទឹកនោមទឹកមោតរហូតទី4ទី5អត់ឲ្យឆាន់ត្រីនឹងសាច់បានព្រះអង្គសួរថាមនាលទេវតតបណ្ដាខទាំង5ដែលអ្នកឯងលើកនេះអ្នកឯងធ្វើបានប្រមាណអត់ទាំងបានពាក់កដាលប៉ុណ្ណឹងអត់ទាំងដែលនៅព្រៃអត់ទាំងដែលនៅឯណាប៉ុណ្ណឹងយល់ទេរហូតដល់អ្នកខ្លះទៀតយល់ថាកាលណាបរិភោគសាច់ទេរិឆានោះធ្វើឲ្យខួរក្បាលយើងអត់ឆ្លាតជាគោស៊ីស្មៅមិនឆ្លាតជាងមនុស្សជានិយាយមែនទេដូច្នេះពាក់ព័ន្ធនឹងការស្លាប់នឹងគឺថាមានកត្តាច្រើនយ៉ាងណាស់សូម្បីតែធ្វើរោងចក្រ
ជីកកន្លែងធ្វើអាគារក៏អស់កន្លែងសត្វនៅច្រើនណាស់បើយើងនិយាយពីការប៉ះពាល់ជីវិតសត្វនោះច្រើនមែនទែនធ្វើស្រែតាំងពីស្រែចាប់ដើមភ្ជួររហូតដល់ស្រែទុំមិនដឹងថាអស់សត្វប្រមាណប៉ុនសំខាន់នៅលើចេតនាតើយើងធ្វើស្រែឬក៏យើងទៅសម្លាប់សត្វយល់ទេនៅលើចេតណានឹងចឹងមកឆ្លើយបានប៉ុណ្្នឹងឲ្យបងយល់ប៉ុណ្ណាហ្នឹងវាតទៅទៀតទៅណា